ញ្ចប់រឿងនេះពិធីករដ៏ល្បីមួយរូបគឺលោកសុករាស៊ីបានសរសេររៀបរាប់បែបនេះថាបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីៗនេះលោកសុករាស៊ីដែលជាពិធីករដ៏មានឈ្មោះបោះសម្លេងរបស់ស្ថានីយ៍ទូរទស្សន៍ហងមាបើបានបើកឡានសុកសុកស្រាប់តែមានដែកថ្នាំងអំពើមួយដើមបើធ្លាក់ចំរថយន្តរបស់លោកបើធ្វើឲ្យមានការខូចខាតបើមួយចំនួនមិនត្រឹមតែប៉ុណ្ណោះបើធ្វើឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងបើចំពោះហេតុការដែលចៃដន្យធ្លាក់ពីលើអាគារដ៏ខ្ពស់បើមួយកន្លែងនោះការដែលធ្វើបែបនេះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ប្រិយមិត្តអ្នកគាំទ្រប្រកាសជាបានស្គាល់ច្បាស់នៅពិធីករបើមួយរូបប្រចាំនៅស្ថានីយ៍ទូរទស្សន៍ហងមាសដោយលោកតែងតែបើគេឃើញលេខវត្តមាននៅក្នុងកម្មវិធីជាច្រើនរបស់ស្ថានីយ៍ទូរទស្សន៍ហងមាសដែលសតសឹងតែជាកម្មវិធីលំដាប់ថ្នាក់ពិភពលោកផងដែរគឺលោកសុករាស៊ីដោយឡែកកាលពីពេលថ្មីៗយោងទៅតាមគណនី Facebook របស់លោកបើគឺលោកបានលើកឡើងថារឿងបានបញ្ចប់ហើយអរគុណបងបងអភិបាលខណ្ឌបឹងកេងកងបានជួយដោះស្រាយបើគឺដោយមិនគិតថ្លៃបានមិនគិតថ្ងៃសម្រាបានជួយអន្តរាគមតាំងពីម្សិលមិញមកទល់នឹងពេលនេះម្ចាស់កាសិដ្ឋានបានបាសងការជួយជុលឡានមកខ្ញុំនិងផ្អាកការសាងសង់បាមួយរយៈពេលខ្លីរងចាំការអនុញ្ញាតសាងសង់ឡើងវិញដោយបញ្ជាក់បាពីប្រព័ន្ធសុវត្ថិភាពឲ្យបានល្អជាមុនសិននៅក្នុងការលើកឡើងរបស់លោកសុករាស៊ីដែលជាពិធីករដ៏មានឈ្មោះបោះសម្លេងរបស់ស្ថានីយ៍ប៉ុស្តិ៍ទូរទស្សន៍ហងមាសបាទដែលនៅពេលថ្មីថ្មីដែលលោកបានលើកឡើងថារឿងបានបញ្ចប់ហើយអរគុណអភិបាលខណ្ឌបឹងកេងកងបានជួយដោះស្រាយដោយមិនបើគិតថ្ងៃសម្រាប់បានជួយអន្តរាគមតាំងពីម្សិលមិញមកទល់នឹងពេលនេះម្ចាស់កសិដ្ឋានបានសងការជួសជុលឡានមកខ្ញុំនិងផ្អាកការសាងសង់មួយរយៈពេលខ្លីរងចាំការអនុញ្ញាតឡើងវិញដោយបញ្ជាក់បើអំពីប្រព័ន្ធសុវត្ថិភាពឲ្យបានត្រឹមត្រូវច្បាស់លាស់និងបើដល់ការកំណត់ឲ្យបានបើតាមច្បាប់កំណត់សម័យដែលចូលសន្តិភាពយុត្តិធម៌ត្រូវតែមានចំពោះជនរងគ្រោះទាំងអស់បើដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like